អ្នកត្រូវចាំថាបើសិនបើអ្នកក្រស្លៀកពាក់មិនសមរម្យគ្មានណាគេចង់រាប់អានអ្នកទេតែបើអ្នកស្លៀកពាក់ស្អាតបាតមានឡានជិះមានម៉ូតូជិះគ្មានណាម្នាក់អត់រាប់អានអ្នកទេអញ្ចឹងកុំអនុញ្ញាតឲ្យខ្លួនឯងក្រីក្របន្តទៀតត្រូវតែខំតស៊ូទាំងអស់គ្នាប្រឹងឡើងបងប្អូនទាំងអស់គ្នាមកហើយសូមអូនសុខសប្បាយស្អីទេមករយៈនេះបាទមករយៈហ្នឹងថាសុខនឹងទុកគឺវាដើរទន្ទឹមគ្នាទេបាទមិនថាខ្ញុំមិនថាបងប្អូនទាំងអស់គ្នាទេប៉ុន្តែជាពិសេសខ្ញុំនឹងតែម្ដងបាទការងារធ្វើជារៀងរាល់ថ្ងៃមែនប៉ុន្តែប្រាក់ខែវាបានតិចតួចទី1បងថ្លៃភ្លើងផងបងថ្លៃផ្ទះផងបងថ្លៃទឹកផងគឺគ្មានសល់អ្វីទេចំណូលក៏តិចដែរបាទមិនដឹងថាទៅរកអ្វីបន្ថែមដើម្បីជួយគ្រប់គ្រងបន្ថែមទេរាល់ថ្ងៃហ្នឹងបើនៅតែបែបហ្នឹងប្រហែលជាមិនរស់ទេមកទៅអើយមែនទេសំបីតែខ្ញុំក៏អញ្ចឹងដែរមែនតែសំអូនទេនៅសំអូនបានធ្វើការផងបាទចុះសំរាមតែខ្ញុំនៅតែផ្ទះខ្ញុំអត់មានការងារតែមកហើយសំបីតែអត់មានចំណូលហើយនៅបងថ្លៃផ្ទះថ្លៃភ្លើងថ្លៃទឹកតាមមួយតិចស្បៀងក៏ចិត្តដាច់ទៀតអញ្ចឹងហើយបានថាតែតិចទៀតបើសិនជានៅតែបែបនឹងអត់មានការងារអត់មានលុយអញ្ចឹងដឹងតែរស់អត់បានយូរហ្មងបាទហ្នឹងហើយហើយអត់ដឹងថាធ្វើការងារអីសោះបាទខ្ញុំក៏ដូចគ្នាដែរមិនដឹងថាត្រូវទៅរកការងារអ្វីបន្ថែមដើម្បីរកចំណូលមកជួយទេពួកអីឥឡូវហ្នឹងគឺសេដ្ឋកិច្ចពិបាកខ្លាំងមែនតែនបាទអញ្ចឹងគឺវាពិបាកខ្លាំងបើនៅតែបែបហ្នឹងប្រហែលជាមិនរស់ទេបាទអត់ដឹងថារកការងារអីធ្វើនេះបាទហើយរត់ចាបងសូមបាទមានបញ្ហាអីដល់អង្គុយលោងើងើលោអូមានបញ្ហាតិចតួចហ្នឹងបងរាល់ថ្ងៃហ្នឹងធ្វើការហើយបានប្រាក់ខែតិចចំណាយវាច្រើនហើយកំពុងតែអង្គុយគិតថាមិនដឹងថាត្រូវរកការងារអ្វីបន្ថែមដើម្បីរកចំណូលជួយគ្រប់គ្រងបន្ថែមទៀតចឹងណាបាទហើយសំបីតែខ្ញុំអត់មានការងារធ្វើហ្មងមិនមែនមួយរយៈហ្នឹងគឺសំបីតែលុយក៏អត់មានថ្លៃបង់ថ្លៃផ្ទះថ្លៃភ្លើងហើយសំបីតែស្បៀងក៏ចិត្តអស់ទៀតបាទមិនដឹងថារកការងារអ្វីធ្វើបាទនិយាយទៅបងឯងពាក់ខោស្អាតបាទធ្វើការគេដែរបងហ្នឹងហើយអូបងសប្ដងៃបងធ្វើជាអ្នកកាត់តរូបភាពនៅក្រុមហ៊ុន Reachny Somross អូហើយក្រុមហ៊ុន Reachny Somross ហ្នឹងក្រុមហ៊ុនឯគេវិញបងអឺក្រុមហ៊ុន Reachny Somross ហ្នឹងគឺជាក្រុមហ៊ុននាំចូលគ្រឿងសម្អាងពីប្រទេសថៃតែម្ដងស្របច្បាប់ហើយមួយរយៈហ្នឹងក្រុមហ៊ុនក៏បើកឱកាសដល់បងប្អូនដែលស្វែងរកប្រាក់ចំណូលបន្ថែមចង់គាត់ថាគ្រប់គ្រងដើម្បីជីវភាពគ្រួសារអីអាចមកធ្វើការជាមួយនៅក្រុមហ៊ុនបានអញ្ចឹងបើសិនជាអត់ការងារធ្វើអញ្ចឹងមកធ្វើការជាមួយបងមកហ្នឹងអូហើយបងឆ្នាំតារំតាហើយចុះក្រុមហ៊ុនគេហ្នឹងនៅណាវិញបងអូក្រុមហ៊ុនហ្នឹងងាយរោឯងនៅបរិយឈុកវ៉ា2ផ្លូវ16ផ្ទះលេខ138អូអញ្ចឹងមិនម៉ាទៅជាមួយបងឥឡូវហ្មងឯងដោយសារក្រុមហ៊ុនសង្ហើយគេបើកទ្វាររោងចាំយើងស្វាគមន៍24ម៉ោងហ្មងម៉ាទៅហ្មងឯងតាំអញ្ចឹងមើលតាំជួយខ្ញុំចង់ស្គាល់អញ្ចឹងដែរបាទហ្នឹងហើយហ្នឹងហើយអញ្ចឹងទៅហ្មងចាបាទជម្រាបសួរបងអូនតាពីលោកនេះជារកអាយុរបស់បាទជម្រាបសួរបងអាចនិយាយគួយសិនមកបាទលោកកែអាយុដោយសារតែបងតាពីគាត់ចង់ស្វែងរកប្រាក់ចំណូលបន្ថែមនៅក្រៅម៉ោងព្រោះជាបើសិនតែគាត់ធ្វើទៅជោគជ័យគាត់អាចនឹងពេញម៉ោងដែរអូចឹងតើលោកកែអាយុមានកម្រោងប្រាក់ចំណេញបែបណាលោកកែអាយុអាចជួយបញ្ចូលដល់គាត់បានទេបាទអញ្ចឹងមានថាសប្ដាហ៍នេះបងបំរើការងារពេញម៉ោងនៅស្ថាប័នផ្សេងហើយក៏ចង់រកចំណូលបន្ថែមជាមួយនឹងក្រុមហ៊ុនរាជនីសម្រាប់អញ្ចឹងណាអូខេស្វាគមន៍មែនតែនសម្រាប់បងដែលចាប់អាកាសមានថាយើងមិនឲ្យពេលវេលាកន្លងផុតទៅឯងឯងទេព្រោះពេលវេលាវាជាមាសប្រាក់ណាអញ្ចឹងយើងកាន់តែយើងនៅក្មេងតែយើងអាចឆ្លៀតនៅក្នុងការរស់ស៊ីគឺវាជារឿងល្អមែនតែនហើយសូមជម្រាបជូនបងទាំងពីរថាក្រុមហ៊ុនរាជនីសម្រាប់របស់យើងគឺយើងមាន2ផលិតផលយើងមានទាំងផលិតផលគ្រឿងសម្អាងនិងអាចលណទ្រពអញ្ចឹងការសិក្សារៀនសូត្ររបស់បងប្អូនអាចរកចំណូលបានទៅទៅ2យ៉ាងអញ្ចឹងបងលក់ផលិតផលរាជនីសម្រាប់ក៏បានចំណូលលក់ផលិតផលអាចលណទ្រពក៏បានចំណូលហើយអ្វីដែលកាន់តែពិសេសគឺក្រុមហ៊ុនមានការបណ្ដុះបណ្ដាលជូនបងប្អូនតែម្ដងយើងមានថ្នាក់ដឹកនាំនៅក្នុងការបង្រៀនបងប្អូនអំពីជំនាញទីផ្សារនិងការលក់អ្នកបង្រៀនបងប្អូនពីផ្នែកកំណត់នៅក្នុងការរកស៊ីបង្រៀនបងប្អូនតទៅជាមួយនឹងការប្រើប្រាស់បច្ចេកវិទ្យាតទៅជាមួយនឹង Facebook Page ណាការកាត់តរូបភាពការកាត់តវីដេអូហើយអ្វីដែលកាន់តែអស្ចារ្យមានថាសម្រាប់បងប្អូនដែលគាត់ធ្វើគឺគាត់ទទួលបាននៅចំណូលច្រើនអញ្ចឹងខ្ញុំនឹងរៀបរាប់តទៅជាមួយនឹងគម្រោងចំណូលរបស់យើងតែម្ដងជូនបងប្អូននៅក្រុមហ៊ុនរាជសម្រាប់បើសិនតែយើងនិយាយពីផលិតផលរបស់យើង product របស់យើងបាទ
product របស់យើងគឺយើងមានគ្រឿងសម្អាងនិងអចលនទ្រព្យណាយើងមានគ្រឿងសម្អាងនិងអចលនទ្រព្យហើយសម្រាប់គ្រឿងសម្អាងនេះនៅពេលដែលបងអូនវិនិយោគខ្លួននៅក្នុងការរកស៊ីជាមួយនឹងក្រុមហ៊ុនគឺសម្រាប់បងអូនជាអ្នកលក់យើងបែងចែកជា2ទី1គឺជាការលក់រាយទី2និយាយពីការណែនាំបាទណែនាំចាំសម្រាប់បងអូនលក់រាយនៅក្នុងការដែលបងអូនមកធ្វើការងារជាមួយនឹងក្រុមហ៊ុននេះគឺក្រុមហ៊ុនទុកមួយឈុតជូនបងអូនពី2ទៅដល់3ដុល្លារ2ឬក៏3ដុល្លារតោះនេះគឺសម្អាងណាបាទអញ្ចឹងបងសាកសម័យថាបងអូនមួយសប្តាហ៍មួយថ្ងៃបងអូនលក់បានតែមួយឈុតបានហើយចុះមួយខែបងអូនលក់បាន30ឈុតយើងគុណជាមួយនឹង2ដុល្លារ3ដុល្លារតែក៏វាចំណូលច្រើនដែរមិនអញ្ចឹងហ៎ជាជំហានដំបូងហើយបងអូនគ្រាន់តែមានទូរស័ព្ទហេះរៀន LINE រៀនផុសរៀនក្នុងការកាត់តរូបភាពវីដេអូប៊ូតផ្សេងផ្សេងគឺបងអូនបានចំណូលតែបងអូនមកធ្វើការងារពេញមកយើងបានចំណូលផ្សេងពីនឹងតោះតែកាលណាកណ្ណាបាទហើយសម្រាប់ទី2តកតងជាមួយនឹងណែនាំគឺក្រុមហ៊ុនទុកឲ្យបងអូន1ដុល្លារក្នុង1ឈុតហើយមានន័យថាសម្រាប់បងអូនរកស៊ីគ្រឿងសម្អាងនៅពេលដែលបងអូនមានមិត្តភ័ក្តិមានសាច់ញាតិមានបងប្អូនជាអ្នកលក់គ្រឿងសាឡនដេប៉ូតូដេប៉ូធំនៅពេលដែលគាត់នៅពេលដែលបងអូនជាអ្នកណែនាំគឺក្រុមហ៊ុនទុកឲ្យបងអូន1ដុល្លារក្នុង1ឈុតអញ្ចឹងបើគាត់កាត់200ឈុតយើងទទួលបាន200ដុល្លារបើគាត់កាត់300ឈុតគាត់យើងទទួលបាន300ដុល្លារហើយការទទួលបាននេះមិនមែនបានម្ដងគឺយើងបានជារៀងរហូតនៅពេលដែលគាត់អស់ផលិតផលគាត់មកយកទៀតគឺបងអូនបានបន្តទៀតដោយសារតែក្រុមហ៊ុនរបស់យើងគឺមានប្រព័ន្ធ system មួយចောင်းតាបងអូនជាសមាជិករបស់ក្រុមហ៊ុនចិត្តតែគូរបស់ក្រុមហ៊ុនអញ្ចឹងតែពេលគាត់មកកាត់អាវ៉ាន់គាត់ចុះឈ្មោះក្រោមបងអូនយល់ដល់ហ្នឹងណាបាទនេះតាតងជាមួយនឹងគ្រឿងសម្អាងពីព្រោះយើងមានរហូតដល់3ចំនួនណាចំនួនទី1គឺបងអូនទទួលបាន1ដុល្លារក្នុងមួយឈុតអញ្ចឹងតែពេលគាត់រកស៊ីគាត់ចង់បានលុយនេះបងអូនណាចង់បានណែនាំណាអញ្ចឹងគាត់តែណែនាំបន្តក្រុមហ៊ុនទុកឲ្យបងអូន 0.2 កាក់ក្នុង 0.3 កាក់ក្នុងមួយឈុតជាចំនួនទី2 0.3 កាក់ហើយជាចំនួនទី3យើងទុកទៅដល់ 0.2 កាក់ក្នុងមួយឈុតផងដែរអញ្ចឹងមានថាបងអូនមានដៃគូសហការកាន់តែច្រើនចំណូលរបស់បងអូនគឺកាន់តែច្រើនមានថាក្នុងមួយថ្ងៃបងអូនធ្វើការងារ8ម៉ោងប៉ុន្តែបងអូនរស់ស៊ីជាមួយរីកនេះសម្រាប់បងអូនមានដៃគូសហការកាន់តែច្រើនមានថាបងអូនអាចធ្វើការងារមួយថ្ងៃបាន50ម៉ោង100ម៉ោង200ម៉ោងទៅតាមដៃគូធ្វើការសហការជាក់ស្ដែងតោះទេបងអូខេហើយសម្រាប់អាចនអត្រពក៏ដូចគ្នាដែរអញ្ចឹងបងអូនមកទីនេះមិនត្រឹមតែរៀនសិក្សាអំពីជំនាញនៅក្នុងទីផ្សារនឹងកាលុយជាមួយគ្រឿងសម្អាងថែមទាំងជាមួយនឹងអាចនអត្រពទៀតបងអូនយល់ឃើញថាអាចនអត្រពសំខាន់ទេសំខាន់ទេសម្រាប់យុវជនយុវនារីរបស់យើងដែលអ្នកវិភាគសេដ្ឋកិច្ចបានគិតថាយុវជនក្នុងប្រទេសកម្ពុជារបស់យើងគឺ 65% អត់ទាន់មានដីឬក៏ផ្ទះតល់ខ្លួនទេនៅទីក្នុងភ្នំពេញគឺយើងមកសិស្សសាលាមកដែរមកជួផ្ទះគេមិនអញ្ចឹងហ៎អញ្ចឹងអ្នកមកធ្វើការងាររស់ស៊ីវាច្រើនគឺមកជួផ្ទះគេអត់មានដីអត់មានផ្ទះខ្លួនឯងចុះបើសិនមកយើងលក់ផ្ទះក្នុងកំណាក់ពេលហ្នឹងល្អហ៎ល្អលក់ផ្ទះលក់ដីល្អហ៎អញ្ចឹងយើងបានចំណូលទៀតមិនអញ្ចឹងហ៎ហើយក្រុមហ៊ុនបម្រើសេវាកម្មជូនឯកសារក្រុមហ៊ុនផ្ដល់ជូនឡានក្រុមហ៊ុនមានជូនមកការនាំភ្ញៀវទៅគឺថាក្រុមហ៊ុនបម្រើសេវាកម្មជូនបងអូនទាំងអស់តែម្ដងទាំងថ្នាក់ដឹកនាំក្រុមហ៊ុនក៏ជួយបងអូនទាំងខ្ញុំក៏ជួយបងអូនគឺទៅយើងជួយគ្នាដើម្បីសម្រេចនៃប្រព័ន្ធបាក់ចំណេញណានៃចំណូលឲ្យបានខ្ពស់ខ្ពស់ទាន់ហ្នឹងឯងបាទចឹកដីឡូសម្រាប់បងអូនយើងគិតចន្លោះពី750ដុល្លារទៅដល់1000ដុល្លារនៅក្នុងមួយឡូចឹកសម្រាប់បងអូនជាអ្នកលក់ក្រៅម៉ោងឬក៏ពេញម៉ោងចាប់ពី750ទៅដល់1000ដុល្លារអញ្ចឹងបងអូនសហសម័យថាបងប្អូនបងប្អូនក៏មានមិត្តភ័ក្តិសាច់ញាតិជាអ្នកត្រូវការដីដែរព្រោះធម្មតាទេយើងនៅទីក្រុងភ្នំពេញគាត់តែចង់បានដីហ៎មិនអញ្ចឹងហ៎បាទអញ្ចឹងបើយើងមានដីលក់ឲ្យគេមិនដែលល្អហ៎ណែនាំគេឲ្យគេមកទិញដីរបស់យើងល្អហ៎បាទនេះគឺជារូបមន្តមួយដែលអាចឲ្យបងប្អូនរកស៊ីបានបងអរគុណបងប្អូនមែនតើសម្រាប់មានថាបងប្អូនឆ្លាតនៅក្មេងមែនប៉ុន្តែហ៊ានចេញរកស៊ីហ៊ានមកដល់ក្រុមហ៊ុនហើយហ៊ានសម្រេចចិត្តនៅក្នុងការងាររកស៊ីព្រោះការរកស៊ីនេះណាវាមិនប្រកាសថាក្មេងឬក៏ចាស់ទេគេអត់កម្រិតថាក្មេងទៅរស់ស៊ីឬក៏ចាស់រស់ស៊ីទេសំខាន់តើអ្នកហ៊ានប៉ុណ្ណាដូចបងពីដើមឡើយបងគ្រាន់តែជាធ្វើអ្នកធ្វើការងារពេញម៉ោងហើយរស់ស៊ីក្រៅម៉ោងដូចបងដែរតែពេលបងរស់ស៊ីជោគជ័យពេញម៉ោងក្រៅម៉ោងបងបម្លែងការងារពេញម៉ោងមកធ្វើការងារតែម្ដងពេញដៃពេញជើងតោះទេអូខេអញ្ចឹងបងមានតែប៉ុណ្្នឹងអរគុណបងអូនមានសំណួរអីទេបាទមានសំណួរទេ
ហ្នឹងហើយដោយសារតែគម្រោងប្រាក់ចំណេញច្រើនមែនតើតើបងទាំងពីរសម្រាប់ចាត់បែបណាហើយចង់ជម្រាបទៅកាន់លោកអគ្គនាយកបានចាអឺជំពូនខ្ញុំខ្ញុំចង់ធ្វើក្នុងម៉ោងនេះតែដោយសារតែខ្ញុំអត់មានការងារធ្វើប្រហែលខែនឹងគឺកូវីដអញ្ចឹងគឺខ្ញុំនៅតែក្នុងផ្ទះអញ្ចឹងតាមវាអីរបស់អត់មានតម្រូវទូអូខេអត់អីទេក្រុមហ៊ុនយើងទទួលណាពេញម៉ោងក៏យើងទទួលដែរអូខេបើសម្រាប់ខ្ញុំវិញគឺខ្ញុំជាប់ធ្វើការនៅខាងនំចឹងទៅខ្ញុំចង់ធ្វើការនៅខាងក្រៅម៉ោងវិញអូខេបាទអត់អីទេពេញម៉ោងក៏យើងត្រូវការក្រៅម៉ោងក៏យើងត្រូវការដែរអរគុណណាបងប្អូនទាំងពីរសម្រាប់ការចាប់អារម្មណ៍ជាមួយនឹងក្រុមហ៊ុន RCSR Reachny Somross នៅក្មេងតែហ៊ានសម្រាប់ចិត្តនៅក្នុងការងាររកស៊ីពីព្រោះការរកស៊ីនេះយើងមិនកំណត់អាយុវ័យណាអាយុវ័យទៀបខ្ពស់សអខ្មៅអាក្រក់ល្អនោះទេសំខាន់យើងហ៊ានសម្រាប់ចិត្តបែបណានៅក្នុងការផ្លាស់ប្ដូរជីវិតតែប៉ុណ្ណោះអរគុណជួនពរសំណាងល្អទទួលទីរកស៊ីមានបានអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនដែលចង់ធ្វើការទាំងពេញម៉ោងទាំងក្រៅម៉ោងបែបបូនឬក៏ចង់ខ្លាចជាតំណាងចាយចាយរបស់ក្រុមហ៊ុនរីជនីសម្រាប់ពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ0782662650087-44-51-62 0885-49-473នៅពេលនេះខ្ញុំមាត់ទាំង4នាក់សូមអរគុណសូមគោរពលា